រឿងដង្កូវនឹងក្អែកមាននិទានមួយថាសត្វដង្កូវកំពុងស៊ីស្លឹកឈើមានសត្វក្អែកមួយហើររោគចំណីទៅប្រទះនឹងដង្កូវនោះក្អែកថាពេលនេះមានលៀបបានដង្កូវស៊ីក៏ហើរទៅជិតដង្កូវដង្កូវក្រឡេកឃើញក្អែកក៏នឹកថាខ្លួនអាក្អែកនេះចិត្តខោខៅនឹងចិត្តអញស៊ីឥឡូវហើយដង្កូវសួរក្អែកថាបងមករោគអ្វីក្អែកប្រាប់ដង្កូវវិញថាអញមករោគស៊ីដង្កូវឯងដង្កូវថាលុះតែក្អែកឯងរោគប្រស្នាអញឃើញទើបស៊ីអញបានបើរោគប្រស្នាអញមិនឃើញស៊ីអញមិនបានទេក្អែកសួរថាប្រស្នាដង្កូវឯងយ៉ាងដូចម្ដេចទូមកចុះអញនឹងរោគឲ្យឃើញដង្កូវសួរទៅក្អែកដូចមានតទៅនេះដូចម្ដេចដែលហៅថាផ្អែមជាងគេបំផុតដូចម្ដេចដែលហៅថាជូរចត់ជាងគេបំផុតដូចម្ដេចដែលហៅថាស្អុយជាងគេបំផុតដូចម្ដេចដែលគេហៅថាក្អូបជាងគេបំផុតកាលបើក្អែកបានលើកដង្កូវសួរប្រស្នាទាំង4នេះហើយមានសេចក្តីត្រេកអរជាទីបំផុតក៏ស្រែកហូកញ្ជ្រៀវលេងដោយគិតថាប្រស្នាដង្កូវទាំង4បាត់នេះអញមុខជារកឃើញឥឡូវហើយនឹងបានស៊ីដង្កូវនេះមិនខាតទើបក្អែកឆ្លើយដោះប្រស្នាដូចមានតទៅនេះ1ដែលគេហៅថាផ្អែមនោះគឺមានស្ករនិងខ្មុំផ្អែមជាងអ្វីទាំងពួង2ដែលគេហៅថាជូរចត់គឺមានមួយជូរក្រឆ្មាអំពិលមួយជូរសណ្ដានមួយជូរក្រសាំងនិងទឹកខ្មេះ3ដែលគេហៅថាស្អុយជាងគេនោះគឺអាចនិងកំរងខ្មោចសត្វទាំងពួង4ដែលគេហៅថាក្រអូបជាងគេនោះគឺផ្ការំដួលផ្កាម្លិះនិងទឹកអប់5ក្អែកបានដោះស្រាយប្រស្នាទាំង4បាត់នេះប្រាប់ទៅដង្កូវដង្កូវថាក្អែកដោះប្រស្នានេះមិនត្រូវទេក្អែកក៏ដាក់មុខសង្ងូតនិយាយទៅដង្កូវវិញថាបើដង្កូវឯងថាខុសសូមឲ្យដង្កូវប្រាប់ប្រស្នានេះមកអញឲ្យបានដឹងផងដង្កូវប្រាប់ទៅក្អែកវិញថាប្រាប់បានតែក្អែកឯងកុំស៊ីអញទើបអញប្រាប់ក្អែកថាឲ្យតែប្រាប់ចុះអញមិនស៊ីដង្កូវឯងទេនោះបានខសន្យាព្រមព្រៀងគ្នាយ៉ាងនឹងហើយដង្កូវក៏ដោះស្រាយប្រស្នាប្រាប់ទៅក្អែកដូចមានពាក្យតទៅនេះ1ដែលគេហៅថាផ្អែមនោះមិនមែនផ្អែមស្ករទឹកឃ្មុំនោះទេគឺផ្អែមពាក្យសម្ដីដែលនិយាយទៅរកគ្នាដោយពាក្យពីរោះស្មោះត្រង់រកគ្នានេះហើយហៅថាផ្អែមជាទីបំផុត2ដែលគេហៅថាជូរចត់នោះមិនមែនជូរចត់អំពិលសណ្ដានក្រូចឆ្មាទឹកខ្មេះនោះទេគឺពាក្យខោខើឥតគួសមដែលនិយាយកាន់គ្នាទៅវិញទៅមកនេះហើយហៅថាជូរចត់លើកជូរចត់អ្វីទាំងពួង3ដែលគេហៅថាស្អុយនោះមិនមែនស្អុយអាចឬស្អុយគំរងនោះទេគឺស្អុយគេស្អុយឈ្មោះដែលប្រព្រឹត្តអាក្រក់ក្នុងលោកនេះហើយហៅថាស្អុយចាស់ខ្យល់ហើយគេហៅថាក្រអូបនោះមិនមែនក្រអូបក្លិនផ្កាឬទឹកអប់នោះទេគឺក្រអូបគេឈ្មោះដែលប្រព្រឹត្តល្អនេះហើយហៅថាក្រអូបជាងគ្រឿងក្រអូបទាំងពួងក្អែកបានស្ដាប់ប្រស្នាទាំងនេះហើយឈប់ស៊ីដង្កូវទៅតូចមែនពិតដូចពេជ្រពុនរាយ